ចាក់ពេល9នាទីដាំទៅរយៈពេល9នាទីបាយឆ្អិន9នាទីអីគាត់នេះបាយឆ្អិនហើយបងប្អូនមើល9នាទីខ្ញុំដាំកំប៉ុងសាមើល9នាទីបាយឆ្អិនវាឆ្អិនហើយឥឡូវយើងចង់ធំខ្លោចយើងមកថយវាលីងវានៅសល់200 200ដល់អង្សាវាទី10 នាទីឆ្អិនយ៉ាងដែរចាំហើយបងប្អូនមើលនេះនេះឆ្អិនហើយបាយដាំបាយខ្លួតស្រួលបាច់ធ្វើក្រាស់ខ្លាច់ទូក្រាស់ខ្លាច់ទូអីបងតូចអីឆ្អិនហើយដាក់ទៅខ្ញុំដាំកំប៉ុងខ្ញុំសាកល្បងមើលរយៈពេលផែ10នាទីបាយឆ្អិនមួយឆ្នាំ